អ្នកឧស្សរាជជាទីមេត្រីនៅទីបំផុតទៅតឡាកាកំពូលនៃរដ្ឋមីឈីហ្គែនបានសម្ដែងចរចាចោទលើបណ្ដឹងប្តឹងទាមទារឲ្យដកឈ្មោះរបស់លោកដូណាល់ត្រាំចេញពីបញ្ជីឆ្នោតបោះឆ្នោតបឋមនៅក្នុងរដ្ឋមីឈីហ្គែនដែលក្រុងនឹងធ្វើការបោះឆ្នោតនៅដើមឆ្នាំ2024ខាងមុខនេះនេះបាទតាមការជាងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP លកការកំពូលប្រចាំរដ្ឋ Michigan សហរដ្ឋអាមេរិកនៅថ្ងៃពុធសប្តាហ៍នេះមកនៅក្នុងដំណប័នបានចរចាពាក្យបណ្ដឹងទៀនទីឲ្យដកលោកដុលណែលត្រាំចេញពីការឈរឈ្មោះនៅក្នុងការបោះឆ្នោតប្រធានរបស់គណៈបក្សសាធារណរដ្ឋក្នុងរដ្ឋ Michigan ដែលគ្រងនឹងប្រព្រឹត្តទៅអ្នកដំឆ្នាំក្រោយពាក់ព័ន្ធនឹងទូនីតិក្នុងការវិប្រហារលើវិមានកាប៊ីតលពីសំណាក់អ្នកគមត្ររបស់លោកកាល់ពីឆ្នាំ2021នេះបតាមការចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃព្រហស្បតិ៍28 through ឆ្នាំ2023ការសម្្រេចចិត្តរបស់តុលាការកំពូលប្រចាំរដ្ឋ Michigan គឺជាជោគជ័យមួយសម្រាប់លោក Donald Trump ឱ្យផ្ទុយទៅនឹងសាលក្រមសម្្រេចរបស់តុលាការកំពូលប្រចាំរដ្ឋ Colorado កាលពីថ្ងៃពុទ្ធសប្តាហ៍មុនដែលសម្្រេចថាលោក Donald Trump មិនស័ក្តិសមក្នុងការដំណើរនៅសេតវិមាននិងរៀបរាងរូបលោកមិនឲ្យឆ្អត់ឈ្មោះនៅក្នុងការបោះឆ្នោតបដិកម្មរបស់គណៈបក្សសាធារណរដ្ឋក្នុងរដ្ឋ Colorado ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី5ខែមីនាឆ្នាំ2024នោះទីការសម្្រេចរបស់ តុលាការរដ្ឋកូឡូរ៉ាដូធ្វើឡើងដោយផ្នែកលើផ្នែកទី3នៃច្បាប់វិសាទនកម្មទី14ដែលកំណត់ពីការហាមឃាត់អ្នកដែលចូលរួមក្នុងសកម្មភាពអ៊ូទៀមឬការបះបោរមិនឲ្យកាន់ដំណែងនៅស្ថាបវិមានលោកដូណាល់ត្រាំត្រូវបានគេចោតប្រកាសថាបានប្រព្រឹត្តល្មើសរដ្ឋធម្មនុញ្ញពាក់ព័ន្ធនឹងទូនេតិរបស់លោកអមឡុងកាវីប្រហារលើវិមានកាប៊ីតលពីសំណាក់ក្រមនិគមត្រួតរបស់លោកកាល់ពីថ្ងៃទី6ខែមករាឆ្នាំ2021ដែលត្រូវបានចាត់ទុកថាជាសកម្មភាពបះបោរតុលាការកំពូល មូលប្រចាំរដ្ឋ Colorado បានសម្រេចចិត្តពន្យាកាលជលជាធរមាននៃសិលសម្រេចរបស់ខ្លួនរហូតដល់ថ្ងៃទី4ខែមករាឆ្នាំ2024ដើម្បីបើកផ្លូវសម្រាប់ការបដិងជំទាស់ទៅតុលាការកំពូលអាមេរិកដែលជាអ្នកសម្រេចចុងក្រោយគបបញ្ជាថាតុលាការកំពូលប្រចាំរដ្ឋ Michigan មិនបានធ្វើសេចក្តីសម្រេចថាតើលោក Donald Trump បានចូលរួមឬជាប់ពាក់ព័ន្ធក្នុងសកម្មភាពបោះបាល់ដែរឬក៏យ៉ាងណានោះទេដោយសម្រេចដំកល់ទុកជាបានការនៃសិលក្រមរបស់តុលាការចន្ទទៀបដែលធ្វើសេចក្តី ស្ថានីយ៍ឋានថាសំណុំរឿងរបស់លោកត្រាំជាបញ្ញាហានយោបាយដែលមិនគូលត្រូវបានយកមកធ្វើការសម្រេចចាត់នៅក្នុងតុលាការលៃការបស់ឆ្នោតបឋមរបស់គណៈបក្សសាធរណរដ្ឋឬការបស់ឆ្នោតជ្រើសរើសបេក្ខជនប្រធានឥធបដីម្នាក់តំណាងឲ្យប៉នៅក្នុងរដ្ឋមីឈ ிக ានក្រុងនឹងប្រព្រឹត្តទៅនៅថ្ងៃទី27ខែកុម្ភៈឆ្នាំ2024